តោះយើងកែណាកន្សោមពីគណិតថ្នាក់ទី9តោះលេខ3ចូលដាក់កន្សោមជាផលគុណនៃអតានេះប៉ុណ្ណេះអាហ្នឹងពាក់កណ្ដាលសិនណានៅពាក់កណ្ដាលទៀតចឹងសេចម្លើយមកតាមកយើងមាន 2x ស្មើ4បូកទៅនឹង 8x ចាប់ជាតាមានន័យថាចាប់មេគុណដែលដូចគ្នាតាយើងមើលណាមេគុណរបស់យើងគឺដូចគ្នាគឺលេខ2តា x ដូចគ្នាតាអញ្ចឹងអានេះមេគុណ2យកទៅបាត់ x យកទៅបាត់ណាអញ្ចឹងអសល់ x ស្មើគុណ3សញ្ញាបូកអញ្ចឹងចាប់មេគុណ2អសល់មេគុណ4ណាព្រោះ4 2ដងវា8ណាចាប់អីយកទៅបាត់ណាចឹងអស់ហើយប៉ុណ្ណាជាចម្លើយតខ7 b ស្មើ3បូកទៅនឹង21 b តាចឹងយើងមើលមេគុណដែលអាចណាចាប់បានមានដូចគ្នាគឺមេគុណ7ចា7តាមើលអថេយើងឃើញមាន3ចឹងអានេះចាប់7យកទៅបាត់ចាប់ b ទៅបាត់ចេញសល់ b ការ៉េបូកទៅនឹងចឹងចាក់មេគុណ7អញ្ចឹងមានន័យថានៅសល់មេគុណ3ទៀតហើយ b ទៅបាត់គឺអស់ហើយប៉ុណ្ណឹងប៉ុណ្ណឹងជាចំឡើយតោះគឺ8 a x ការ៉េដល់12 a ការ៉េ x ស្មើគុណ3តោះចឹងមេគុណដែលអាចចាប់បានមានដូចគ្នាគឺមេគុណ4 4តោះយើងមើលអថេគឺមាន a ដូចគ្នាតោះមាន x ការ៉េដូចដូចគ្នាតោះចឹងយើងនេះចាក់4ទៅបាត់នៅសល់មេគុណ2 a យកទៅបាត់អី x ការ៉េក៏យកទៅបាត់ដែរចឹងដល់តោះចាក់មេគុណ4នៅសល់មេគុណ3ចាក់ a បាត់នៅសល់ a តោះចាប់អីគេ x ការ៉េនៅសល់នៅសល់ប៉ុណ្ណឹងជាចម្លើយតោះខ10 x គុណ3 y ការ៉េដកទៅនឹង5 x y តោះចឹងយើងមើលមេគុណមានមេគុណដែលអាចចាប់បានគឺមេគុណ5មាន x ដូចគ្នា y ការ៉េការ៉េដូចដូចគ្នាចឹងនៅសល់ហើយនៅសល់មេគុណ2 x យកមួយបាត់ហើយណានៅសល់អីគេ y ការ៉េ y ការ៉េយកទៅបាត់ហើយអស់ហើយចឹងសញ្ញាដកតោះចឹងយកមេគុណ5នៅសល់អីគេសល់3ចាក់ x យកទៅបាត់អស់ហើយចឹងចាក់ y ការ៉េនៅសល់ y y ការ៉េប៉ុណ្ណាជាចម្លើយតមកង6 x ការ៉េគុណ9 y ការ៉េការ៉េអញ្ចឹងមានអីត្រូវចាប់មកវាមេគុណហើយស្រាប់អញ្ចឹងអត់មានអីចម្លើយទេដោយសារតែជាមេគុណណាអញ្ចឹងយើងកាត់តលេខមេគុណធម្មតាទៅអានេះគុណមកយើងបានប៉ុន្មាន54អញ្ចឹងនេះស្រាប់តែចឹង x ការ៉េ y ការ៉េការ៉េវាអត់មានអីចាប់ទេព្រោះសញ្ញាគុណណាតោះ តទៀតគឺច 15x ដកនឹង20 y ការ៉េតាអញ្ចឹងខ្ញុំមើលមេគុណដែលដូចគ្នាគឺមេគុណ5អថេអត់មានទេអញ្ចឹងចាប់5ណាណាអញ្ចឹងនៅសល់អីគេនៅសល់មេគុណ3ហើយដកទៅនឹងណាតោះអញ្ចឹងមេគុណ5ចាប់បាននៅសល់4អញ្ចឹង y ការ៉េប៉ុណ្ណឹងឆ4 x គីបដកជាមួយនឹង 2x ការ៉េបូក14តាអញ្ចឹងខ្ញុំមើល3អ្នកហ្នឹងមានមេគុណដែលដូចគ្នាគឺមេគុណ2យើងមើលទៀតយើងឃើញអីគេយើងឃើញមានអីតាអញ្ចឹងចាប់មេគុណ2បាត់នៅសល់2ចាប់អីទៅបាត់នៅសល់ x ការ៉េសញ្ញាដកចាប់2យកទៅបាត់ហើយណា x គេយកទៅបាត់សល់សល់អីសញ្ញាបូកចាប់មេគុណ2យកទៅបាត់នៅសល់7ចាប់អីទៅបាត់ចឹង